បសួរបងប្អូនបងប្អូនទាំងអស់គ្នានេះខ្ញុំរីស្រីណែតបងប្អូនទាំងអស់គ្នាបានស្គាល់ជាមួយនឹង background ខាងក្រោយនេះយើងហើយមែនទេថាថ្ងៃហ្នឹងយើងនឹងទៅកាន់ទីតាំងខេត្តព្រះសីហនុដើម្បីនាំយករង្វាន់ចដូនលើកទី4ជូនដល់បងអតិថិជនដែលគាត់បានឈ្នះជាមួយនឹងម៉ូតូ Wave 2025ផងដែរដោយឡែកនៅក្នុងថ្ងៃនេះដែរពីខាងក្រុមហ៊ុនត្រជាកម្មចេរ៉ូយ៉ារបស់ពួកយើងក៏បានធ្វើតាមការសន្យានោះគឺការយកនៅកាដូរង្វាន់ធំជូនដល់បងប្អូនដល់គេហដ្ឋានតែម្ដងចាហើយបងប្អូនបងប្អូនទាំងអស់គ្នាចង់ដឹងអត់ថាតើបងប្រុសគាត់មានអារម្មណ៍រំភើបឬក៏សប្បាយរីករាយបែបណានោះអញ្ចឹងបងប្អូនទាំងអស់គ្នាអាចតាមដានជាមួយនឹងវីដេអូនេះជាមួយនឹងខ្ញុំទាំងអស់គ្នា Let's go ពុកម៉ែបងប្អូនទាំងអស់គ្នាគណៈពេលនេះនាងខ្ញុំកំពុងនៅលើផ្លូវទី31ភូមិ3សង្កាត់3ក្រុងបរសៃអនុនិងខេត្តបរសៃអនុដែលជាទីតាំងផ្ទាល់របស់បងប្អូនដែលបានឈ្នះរង្វាន់កាដូធំពីខាងក្រុមហ៊ុនតសិកម្មចេរ៉ូយ៉ារបស់ពួកយើងផងដែរហើយពុកម៉ែបងប្អូនទាំងអស់គ្នាបង្កជាចង់ដឹងហើយមែនអត់ថាពេលនេះបងប្រុសគាត់កំពុងតែមានអារម្មណ៍រំភើបឬក៏សប្បាយរីករាយបែបណានោះបងប្អូនទាំងអស់គ្នាតោះទៅជួបគាត់ជាមួយនឹងនាងខ្ញុំទៅជាក្រុមការងារទាំងអស់គ្នាបាទថ្ងៃនេះដោយសារតែនាងខ្ញុំហើយនឹងក្រុមការងារមានកិត្តិយសមែនតើដែលបានពំនាំជាមួយនឹងកាដូសំណាងជូនដល់បងប្រុសចាអឺហើយបងប្រុសឥឡូវចង់សួរថាពេលដែលបងដឹងថាខ្លួនឯងបានទទួលរង្វាន់ណាអារម្មណ៍បែបម៉េចដែរចាសុំសុំយ៉ាងអង្គុយនៅផ្ទះមើល live ទទួលបានរង្វាន់ម៉ូតូមួយគឺថ្មីថ្មីចឹងណាបង មានអារម្មណ៍ដល់ពើអីអចឹង សូមសូមឱកាសដាក់ពេលអតិចបានទេសុំតិចមកបងសុំតិចមកអត់មក លោតចឹងបងលោតលោត លើណសុំសុំសុំកាយវិការតិចមកបងនៅបានម៉ូតូបងយ៉ាសុំសុំតិចមកបងអ1 2 3យេអូយអូយេខ្ញុំត្រូវខ្ញុំត្រូវជាមួយម៉ូតូហើយអូយប៉ុណ្ណឹងណាបងចាចាអញ្ចឹងបងជាអតិថិជនតអញ្ចឹងបងដែរដឹងអត់ថាតែជាចេរ៉ូយ៉ារបស់យើងមានប្រមាណរសជាតិដែរដោយសារបងមួយប្រចាំណាហើយរសជាតិមួយណាដែលបងអាសាញ៉ាំជាងគេ មានពីរមកមានជាវហើយក្រហមភាគច្រើនហូបក្រហមច្រើនជាងគេបាទ ចាពីគេហៅថា no sugar សម្រាប់បងបងដែលគាត់គេហៅថាមានជំងឺទឹកនោមផ្អែមក៏អាចពិសាបានដើម្បីជួយជំរុញដល់ប្រព័ន្ធជាតិសាំហើយសម្រាប់ពណ៌ក្រហមជាទូទៅវាមានយិនសិនវាមានតែមានជាតិស្ករដែលពុកម៉ែបងប្អូនទាំងគ្នាអាចញ៉ាំបានហើយមួយទៀតបងប្អូនទាំងគ្នាយើងក៏មានជាមួយនឹងរសជាតិ collagen ដែលជួយជំនួយដល់ស្បែកដូចគ្នាដែរចាហើយបងប្រុសចង់សុំបញ្ជាក់ម្ដងទៀតថាតើបងបានពិសាទឹកត្រចៀកកម្មចេរ៉ូយ៉ារបស់យើងហ្នឹងណាអស់ប្រហែលកេះហើយតាំងពីចាប់ផ្ដើមរហូតមកដល់ឥឡូវដើម្បីទទួលបានសន្លឹកឆ្នោតចា អស់ច្រើនដែរបងអស់តែជាពីរបីកេះដែរណា អូច្រើនចាហើយចុះសន្លឹកឆ្នោតដែលបងបានដាក់ចូលទៅក្នុងក្រុមហ៊ុន អឺដាក់3ស្លឹកគ្រួសារខ្ញុំ2ស្លឹកខ្ញុំមួយស្លឹកចឹង សំណាងមែន3សន្លឹក សំណាងច្រើនណាស់ណាបងព្រោះថាសម្រាប់សន្លឹកឆ្នោតរបស់យើងគឺ ដាក់តែថាយើងគិតថាច្រើនដែរចឹងខ្លាចលក់អត់ត្រូវយើង អូយកុំគិតអញ្ចឹងបងប្អូនទាំងអស់គ្នាដោយសារអីសន្លឹកឆ្នោតរបស់យើងដែលយើងបានដាក់នេះគឺយើងចាប់ផ្ដើមការធ្វើការចាប់ឆ្នោតតាំងពីឆ្នាំ2025មកម៉េះចាអញ្ចឹងគ្រប់សន្លឹកឆ្នោតរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់បានដាក់ចូលទៅក្នុងសន្លឹកឆ្នោតណាគឺពួកយើងធ្វើការយកទៅដាក់ក្នុងធុងឆ្នោតដើម្បីចាប់ឆ្នោតរហូតចាទៅលោកសុភ័ក្រមានអីបន្តដែរចា បាទមុននឹងយើងប្រគល់កាដូសំណាងជូនដល់បងប្រុសចឹងខ្ញុំសូមផ្ទៀងផ្ទាត់បានកង់សំណាងសិនថាពិតជាបោះបងនិងលេខទូរស័ព្ទបោះបងឬអត់បងណា ចាគឺថាបងប្រុសពិតជាបានត្រូវជាមួយនឹងម៉ូតូ Honda Wave ឆ្នាំ2025ពីក្រុមហ៊ុនតកជាកម្ម J Royal របស់យើងពិតប្រាកដមែនចាចូលរួមបងប្អូនសាទរចាអារម្មណ៍ថាទៅផុសក៏សប្បាយរីករាយខ្លាំងមែនតើចាអូតើរង្វាន់ដែលប្អូនខាងក្រុមហ៊ុនតកជាកម្ម J Royal ផ្ដល់ឲ្យបងនេះគឺជារង្វាន់ពិតឬមួយក៏បែបណាដែរចា អឺចង់និយាយថា J Royal ផ្ដល់រង្វាន់ពិតពិត ចាប៉ាត់ហ្មងប៉ាត់ប្រកាសបងព្រោះម្ចាស់កដោកំពុងតែភ័យចាភ័យអស់ភ័យអស់ចាអញ្ចឹងអត់ប៉ាត់ទេក៏អត់ដឹងថាមិនដែរមកដល់មកផ្ទះហើយចាភ័យផងអស់ផងមកដល់មកផ្ទះហើយបំប៉ាត់ទេខ្ញុំក៏មិនដឹងថាយ៉ាងម៉េចដែរចាចាចឹងជាចុងក្រោយសម្រាប់នាងខ្ញុំក៏ដូចជាក្រុមការងារពីក្រុមហ៊ុនទឹកជាកម្មជារយ៉ារបស់ពួកយើងក៏អត់មានអីច្រើនទៀតដែរគឺមានតែម្រាមបាច់ដល់គ្រប់អរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលរួមធ្វើជាសក្ខីកម្មនៅក្នុងថ្ងៃនេះផងដែរចាគេហៅថាអឺគេហៅថារំភើបពេកណាចាហើយយើងក៏បានបកគោរង្វាន់ជូនបងប្រុសបងស្រីរួចរាល់ហើយហើយជាកងប្រចាំពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ខាងដៃប៉បើសិនជាគាត់ចង់តំណតំណងលក់ធ្វើម៉េចទៅលោកសុភ័ក្រ បាទអាចតាក់ទងតាម Facebook Page របស់ក្រុមហ៊ុន J Royal ចា ឬក៏តាមលេខទូរស័ព្ទ 066 066 086 ចា 646 946 ចាអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបើសិនជាចង់បានសុខភាពល្អហើយអឺបានទាំងសម្រស់ទៀតណាកុំភ្លេចជាមួយនឹងទឹកជាកម្ម J Royal។